បាទបាទសូមជម្រាបសួរបងប្អូនបាទជួបគ្នាសារជាថ្មីបាទអត់មានឲ្យខកទេថ្ងៃនេះបាទថ្ងៃនេះអរគុណអតិជនច្រើនមកជួយគ្រប់គ្រងច្រើនមែនតើបាទបន្ទាប់ពីការ live ហើយបាទបងប្អូនគាត់មកគ្រប់គ្រងទិញ 7 Plus ទិញ G6 បាទទិញ V20 ទិញ F9 Plus បាទទិញ Note 8បាទអូអរគុណច្រើនមកថ្ងៃនេះកោះកោមែនតើបាទអញ្ចឹងថ្ងៃនេះ Magnetic Smartphone អត់មានpromotion អីទេបាទមានតែ promotion G6 បាទ stock ថ្មីបាទចំនួនមានដល់តែ200គ្រឿងឯណោះបាទអញ្ចឹងចំនួនបាទមានកំណត់សម្រាប់អតិថិជនមកជួយគ្រប់គ្រងកន្លងមកបាទជាពិសេសប្រភេទ model នេះធានាជូនថារបស់កូរ៉េសុទ្ធ 100% បាទ carat A តែម្ដងមកចំពោះតម្លៃ$140ចំពោះបងប្អូនចង់បានតម្លៃ$130ក៏មានដែរបាទគ្រាន់តែស្ទើរបន្តិចតួចទេបាទចំពោះឆ្នាំងសាក់កាស skin សូមគឺមានមួយសេតជូនបាទចំពោះឆ្នាំងសាក់គឺ fast charge កាសគឺ AGK បាទចំពោះ skin សូមវិញគឺបិទជូន free តែម្ដងនិងមាន power bank ថែមជូនសម្រាប់អតិថិជនជួយជាវបាទអញ្ចឹងបងប្អូនដែលរងតន្ទឹងរងចាំបាទ G6 បាទថ្ងៃនេះមានហើយតែនតែនតែនបាទមកដល់ហើយបងប្អូនបាទ200គ្រឿងឯណោះបាទมันខ្វះទេថ្ងៃនេះបាទអញ្ចឹងមករើសតាមសេរីបាទបងប្អូនអាចអញ្ជើញមករើសបានតាមសេរីបងប្អូនបាទតម្លៃត្រឹមតែ130-140ដុល្លារទេបាទតានាជូនថាកប់សេរីតែម្ដងបាទចំពោះ G6 នេះបងប្អូនចង់បានពណ៌ខ្មៅបាទជើញរួនឡើងបាទអញ្ចឹងចំពោះបងប្អូនយកទៅលក់បន្តអាច inbox បានបាទអាច inbox បានបាទនេះគឺ G6 បាទចំនួនមានច្រើនមែនតើបងប្អូនមកថ្ងៃនេះអត់និយាយលេងទេបាទអាចអញ្ជើញមកមើលបានបាទ RAM 4G Memory 64G បាទចំពោះចំនួនមានតែ200គ្រឿងទេអញ្ចឹងជឿជាក់ថាប្រហែលជាមួយអាទិត្យឬក៏10ថ្ងៃអីលក់អស់បាទ model នេះ model នេះមួយថ្ងៃបើមានមិនក្រោម5ទៅ10គ្រឿងទេបាទលក់រាយគឺដាច់មែនតើអញ្ចឹងបើសិនជាមាន stock ច្រើនទៀតគឺបងប្អូនបុកមកទិញច្រើនណាបាទអញ្ចឹងបងប្អូនណាអាចអញ្ជើញមកមើលបានបាទ grade A តែម្ដងនេះបាទ grade A សំណុំស៊ីនបាទគូតសាអត់មានទេបាទធានាជូនបងប្អូនអត់មានជ្រាបទឹកទេបាទធានាថា grade A តែម្ដងបាទចំពោះតម្លៃវិញ G6 នេះបាទកប់សេរីបងប្អូនមក100បាទ140ទេបាទស្អាត grade A ថ្មីតែម្ដងបាទចំពោះចំនួនវិញគឺអត់កំណត់ទេគឺអាចរើសបានតាមបាទតាមសេរីដែលបងប្អូនអាចចង់បានមើលបាទ C1 បងC1 កូរ៉េ C1 ផ្លេបជាបាទចំពោះ G6 នេះខ្ញុំសូមបញ្ជាក់បន្តិចបាទគឺប្រភេទ model ឆ្នាំវាគឺ2017-2018បាទចំពោះ G6 គឺកាមេរ៉ាវិញកាមេរ៉ា plus បាទកាមេរ៉ា plusWide angle lens ក៏មានថតព្រិលថតបានឆ្ងាយថតបានច្រើនអ្នកបាទចំពោះកាមេរ៉ាវិញកប់សេរីធានាជូនថាកាមេរ៉ាខាងក្រោយវិញគឺអត់ដូចទេបាទខ្ញុំមើលបងប្អូនចង់បានតម្លៃត្រឹមតែ130-140អាចលេងហ្គេម PUBG ឬក៏ RU បានអត់មានតាក់ទេបងប្អូនមករលូនតែម្ដងបាទ memory 64G RAM 4បាទកាមេរ៉ា4និងមានបាទឆ្នាំងសាក់ fast chargeបាទគូសាក់គឺប្រភេទបាទសេរី fast charge បាទសាក់ fast charge និងបាទជាពិសេសគឺបាទកាមេរ៉ាខាងមុខកាមេរ៉ាខាងមុខក៏ស្អាតស្អាតដែរបងប្អូនបាទគ្រាន់តែអត់មានសូវមានពណ៌ស្រស់ទេមានជាពិសេសពណ៌ទឹកសមុទ្រពណ៌សនិងពណ៌ខ្មៅដែលសម្បូរជាងគេបាទអញ្ចឹងចំនួនមានតែ200គ្រឿងទេអញ្ចឹងបងប្អូនអាចជួយមើលបានចំនួនមានកំណត់បាទអញ្ចឹងកុំភ្លេចជួយ share វីដេអូនេះបាទជូនមិត្តភក្តិទាំងអស់គ្នា take friend ឲ្យបាន10នាក់និងបាន promotion ពី Magnetic កប់សេរីតែម្ដងត
ធានាជូនបងប្អូនមកទិញ GG Sex នេះវិញគឺមាន promotion ថែមខ្លាំងបាទថែមខ្លាំងមែនតើតែម្ដងបាទមានថែមកប់សេរីបាទមានបើសិនជាបងប្អូនមកចំនួន50នាក់ដំបូងបាទគឺមានថែមច្រើនមែនតើបាទយើងនិយាយមិនអស់ទេបាទមានឆ្នាំងស្លាក់កាសស្គីនសូមចូលចាក់ SIM power bank បាទមានអូច្រើនណាស់ដង selfie ក៏មានបាទ memory SD card ក៏មានកែវទឹកក៏មានបាទគាត់ថាអាចលើបានតែមួយទេតែសម្រាប់ការថែមផ្សេងផ្សេងគឺមានដដែលបាទមានដដែលហើយចំពោះការធានាវិញធានាជូនថារយៈពេលបាទមួយខែពេញតែម្ដងអាចមានបញ្ហាដូរជូនវិញហើយបងប្អូនអីទិញច្រើនអញ្ចឹងទីអត់មានគ្រឿងប្រឡាស់ទៅអត់ទេបងប្អូនមកគ្រឿងប្រឡាស់ម៉ាស៊ីនមានគូតសាក់មានកាមេរ៉ាមានកញ្ចក់ក្រោយក៏មានកញ្ចក់ខាងក្នុងក៏មានម៉ាស៊ីនក៏មានបាទជាពិសេស power បិទបើក scan កញ្ចៅដៃបាទគឺមានទាំងអស់បាទមាញ់តិចគឺកាប់សាច់លក់តែម្ដងអញ្ចឹងតម្លៃបងប្អូនមិនបាច់ឆ្ងល់ច្រើនទេ130 140ហ្នឹងគឺមិនបាច់គិតទេបើសិនជាមានថវិកាតិចតួចឬក៏ស្ដួយស្ដាងសម្រាប់អតិថិជនឬក៏បងប្អូនក៏ដូត password បាទប្រើអ៊ីនធឺណិតមើល YouTube បាទមើលគេ live កីឡា live បាល់ឬក៏អាចយកទៅលេង game 24ម៉ោងអីបាទសំរុំណាស់ model នេះបាទនិយាយផ្សេង model នេះគឺមានបើគេហៅថា power ថ្មវាបាទថ្មវាគឺកាន់មែនតើបាទកាន់មែនតើថ្មគឺកាន់ហើយកាមេរ៉ាគឺអាចថតបានជិតផងថតឆ្ងាយផងបាទហើយ model នេះធានាថារបស់កូរ៉េសុទ្ធអត់មានបាទអត់មានបោះប្រឡំបោះអាមេរិករបស់អីទេបាទបញ្ជាក់ជូនថាស៊ីមួយបាទរបស់កូរ៉េនេះអសកូរ៉េនៅមិនទាន់បាត់ឡើយនៅប្រមឹមទេបាទអញ្ចឹងជឿមើលថាស្តុកមានប្រមាណគ្រឿងបាទនេះស្តុកថ្មីបាទនេះស្តុកថ្មីបាទអញ្ចឹងបងប្អូនអញ្ជើញមើលបងប្អូនបាទនេះស្តុក G6 បាទ G6 មានច្រើនណាស់បងប្អូនខ្ញុំងាកកាមេរ៉ាឲ្យមើលបន្តិចបាទឥឡូវខ្ញុំដោះកាមេរ៉ាឲ្យមើលបន្តិចចុះបាទនេះ G6 បាទនេះ G6 បងប្អូននេះកំពុងតែរៀបថតជូនបងប្អូនមើលបាទនេះ G6 ទេបាទអញ្ចឹងបងប្អូនមើលហើយបាទតែខ្ញុំក៏ស្រក់ទឹកមាត់ជំនួសដែរអញ្ចឹងបងប្អូនចង់បានប្រភេទ model តម្លៃធូរថ្លៃកប់សេរីមានការពៀទឹកហើយបងប្អូនកុំភ្លេចជួយ share និង take video នេះឲ្យបាន10នាក់បាទអាចចូលគ្រប់ទៀតក៏បានដែរហើយមាញ់តិចនឹងមានកាដូពិសេសជូនបាទមិនទិញកថាមជូនដែរឲ្យតែមកដល់កន្លែងបាទអញ្ចឹងអានេះគឺ GG6 បាទនេះខ្ញុំស្រ័យជូនបាទស្រ័យជូនតែម្ដងបាទនេះ G6 បាទអញ្ចឹងបងប្អូនអញ្ជើញមើលបាទស្តុកថ្មីបាទស្តុកថ្មីមានច្រើនបាទអញ្ចឹងបងប្អូនអាចរុះរាន់ឡើងមកចំនួនមានកំណត់បាទចំពោះតម្លៃវិញមិនបាច់គិតច្រើនទេបាទ130 140ល្មមអាចទទួលយកបានតម្លៃនេះហើយបងប្អូនគិតថាTikTok ទៅខាតអត់ខាតទេ model នេះក៏នៅតែតម្លៃ100ជាងដដែលទេបាទបើសិនជាខាតយ៉ាងច្រើន30ដុល្លារអីទៅអញ្ចឹងម៉ាស៊ីនទូរស័ព្ទដែលមានប្រភេទ memory បាទ RAM 4G memory 64G បាទកាមេរ៉ា plus ខាងក្រោយ2ខាងមុខ2 scan កញ្ចៅដៃអូដាក់ផ្លាស់តិចចឹងបាទ scan កញ្ចៅដៃអូផ្លាស់ទៅរៀងដូចថាវាបាទ scan កញ្ចៅដៃគឺ model នេះឲ្យបងប្អូនបាទ model នេះឲ្យសុំថែមផ្លាស់បន្តិចដូចថា flu បាទ model នេះឲ្យយ៉ាសុំទោសអូបាយបាត់បាយបាត់ទៅហើយបាទអត់បាយទេនៅល្អទេបាទគ្រាន់តែពត់តួបន្តិចអូ
នេះជាប់ লাই ជាប់ লাই បាទនេះគឺសកប់សេរីឯងបងប្អូនមក model នេះអញ្ចឹងគឺធានាជូនបងប្អូនរយៈពេល1ខែមានបញ្ហាដូរថ្មីជូនមកចំពោះតម្លៃវិញក៏ធានាជូនបងប្អូនថាកប់សេរីដែរនឹងមាន promotion ថែមជូនកប់សេរីទាំងអស់បងជាប់ লাই ផ្លែបងប្អូនបាទនេះគឺមាន promotion បាទមានពណ៌សពណ៌ខៀវបាទតានីជូនថាមកអែមតែម្ដងបងប្អូនមកថ្ងៃនេះគឺអត់មានបាទលេខជាទេបាទ RAM 4G memory 64 camera ច្បាស់អ៊ីនធឺណិតលឿនតានីជូនបងប្អូនរយៈពេល1ខែមានបញ្ហាដូរថ្មីជូនវិញទិញហើយលក់វិញបានអត់បាទបានបងបានតម្លៃអាចតម្លៃត្រឹមតែអាចត្រឹម100-110បាទហាងឆេងអាចខុសពី10ទៅ20ដុល្លារចំពោះការប្រើប្រាស់បាទតាមរយៈពេលដែលបងទិញទិញមួយថ្ងៃពីរថ្ងៃ4ថ្ងៃ5ថ្ងៃមួយអាទិត្យពីរអាទិត្យបាទអញ្ចឹងអាចមើលតាមចាស់ស្ដាយបាទចំពោះតំណែងនេះវិញតានាជូនបងប្អូនថាល្អតែម្ដងអត់មានបញ្ហាអីទេបាទណូត8ក៏មានដែរបងសុំទោសផ្លេចឆ្លើយបងព្រោះឡើងអង្គុយណូត8 308 385 400បង385 400 256បាទ385 64បាទនេះគឺនៅស្អាតស្អាតចឹងតែម្ដងបងប្អូនបាទនេះគឺ grade A ហើយបាទ grade A សំណុំស៊ីនកាមេរ៉ាច្បាស់អ៊ីនធឺណិតលឿនបាទកាមេរ៉ាច្បាស់អ៊ីនធឺណិតលឿនសន្និយថាកប់សេរីបាទតម្លៃវិញត្រឹមតែ130-140ទេបាទចំពោះ model នេះវិញគឺមាន promotion ថែមជូនសម្រាប់អតិថិជនទាំងអស់បាទជួយជាវនៅហាងម៉ាញ់ទិច smartphone បាទចំនួន50អ្នកដំបូងនឹងមានថែមជូន1 set ថែមជូន promotion ថែមបាទថែមតែម្ដងអត់គិតច្រើននេះគឺដឹងតែមកថែមយកបាទហើយចំពោះតម្លៃវិញក៏មិនជាថ្លៃដែរបងប្អូនបាទមិនជាថ្លៃទេត្រឹមតែ130-140ទេបាទចំពោះ model នេះគឺមាន grade A និង A ដកអញ្ចឹងបើសិនជាតម្លៃ A ដកប្រហែលជា130ទេបើបងមកយកយក A ដាច់តែម្ដងបាទ140បាទចំពោះ model នេះវិញធានាជូនរយៈពេល1ខែ RAM 4 memory 64បាទយើងឆ្លើយ comment បងប្អូនយ៉ាងតិចដោយការគាត់សួរច្រើនហើយបាទអរគុណច្រើនបងមាន 3T អត់មានទេបង Switch F+ 265 25255បាទនឹង H+ បងមាន H+ លក់ជូនបងត្រឹមតែបាទតម្លៃ iPhone SA+ 295X មានបងលក់ជូនបងតម្លៃពិសេសត្រឹមតែបាទ590ដុល្លារទេ Switch S16G តម្លៃ Switch S106G 185 609សំទោស X609 បង no scan ដូចជីសិចអញ្ជើញមើលហាងបងសិនបងតម្លៃខុសត្រូវតិចតួចបងជួយសេរីឲ្យថ្មវាប្រហែលបងថ្មវាដូចជា3000ជាងមីលីអំពែបាទជាមួយខ្ញុំ check website ជូនហើយចំពោះ RAM វា 4G memory 64 កាមេរ៉ាច្បាស់អ៊ីនធឺណិតលឿនធានាជូនបងរយៈពេល1ខែបាទកាមេរ៉ា4អេក្រង់ដូចជាអាចពុះជា2បានទៀតបាទវាមានកម្មវិធីមួយសម្រាប់យើងអាចមើលអេក្រង់ខាងលើមួយខាងក្រោមមួយវាមានចែកជា2ចំពោះ G6 បាទ Q6 ក៏មានអេក្រង់2ដែរបាទ SA+ ក្រុមហ៊ុនអត់មានទេបងបើមានប្រអប់308 G20 O អត់ទាន់មានទេបងសុំទោស8+ 64 509 7+ 128អត់មានទេបងអាចលក់វិញបានបងណា G Pro មានបង G Pro 45ដុល្លារ Switch S185 Note 8បាទ385 400ដុល្លារ256 SH បាទ200ជាងដុល្លារបង SH 200លក់ជូនបង275
6S 185ពណ៌សស្អាតបាទស្អាតបងអរគុណបងចុះ Note FE បាទ Note FE 100 270 340 8ស្មើ64មាន8 plus បង864អត់មានទេមាន8 plus លក់ជូនបងអឺត្រឹមតែបាទថ្ងៃនេះលក់ជូនបងត្រឹមតែ8 plus លក់ជូនបង530 560បាទសេរីមិញ RGG 6 C1 របស់កូរ៉េបងហាងខ្ញុំនៅផ្សារទំនើបស៊ីធីម៉ូអាំងទឹកអូឡ িম ពិកស្តាតបាទ G6 50អ្នកដំបងមកតម្លៃ130ចំពោះ A ដកបាន140គឺក្រេត A តែម្ដងបាទ50អ្នកដំបងគឺមានការថែមជូនមកថែមច្រើនណាស់អញ្ចឹងបងប្អូនអាចអញ្ជើញរន់ឡើងចំពោះ model RGG 6នេះតែមិនចូលស្តុកថ្មីទេចំនួនដល់តែ200គ្រឿងឯណោះអញ្ចឹងចំនួនមានកំណត់សម្រាប់អតិជនអស់ជួយគ្រប់គ្រងផេកម៉ាញទី smartphone មកអញ្ជើញរន់ឡើងបងប្អូនមួយចំនួនក៏ចាំជិញជីសិតនឹងច្រើនណាស់មិនក្រុមជាង10នាក់ទេបាទដែលសែលលេខទុកអញ្ចឹងព្រលឹមឡានគឺខាងម៉ាញ់តិចតំណែងទៅហើយបាទចំពោះ V30 បង280ដុល្លារថ្មវាដូចជា3000ជាងមីលីអំពែ V11 មួយទឹកអត់មានទេបងជីសិត130មែនបងបាទតម្លៃមាន130បង iPhone 7 Plus បាទ7 Plus 320សួស្ដី Brother F8 មានបង200ជាងដុល្លារអញ្ចឹងបច្ចាក់ថ្ងៃនេះគាត់ថាសូទេបងនេះ RGG 6មកមើលកប់សេរីអញ្ចឹងឃើញទេតាម130 140ចាំការទៀតបាទហើយទូអីអត់មានកលិតទេបងអើយមិញយកមក4គ្រឿងមេដាក់ឲ្យអស់ឥឡូវមក200គ្រឿងទៀតអស់ទៀតហើយមិនស្រួលបាទនេះដាច់ស្អាតហើយ model នេះបាទ model នេះគឺកំពូកប់សេរីហើយបាទបើមាន100ទៀត100គ្រឿងទៀតក៏មិននៅទេមើលទៅបាទ model នេះលក់ដាច់ហាបាទដាច់មែនតើហ្មងមិនដែរឃើញ model ណាលក់ដាច់ដូច G6 ហ្នឹងទេខ្ញុំនិយាយត្រង់តាមវិជ្ជាលក់ទូរស័ព្ទបាទ G6 ហ្នឹងមួយនឹងNova 3E បាទលក់មកកប់សេរីនៅម៉ាញ់តិចបាទមកចិញ្ចោចិញ្ចោចិញ្ចោអានេះមកទឹកខូចបែកបាក់កប៉ិតពីកាយក៏លក់បានដែរនិយាយរួមអត់ដូច model ផ្សេងទេបាទ model រៀងស្ទើរតិចទៅលក់90 100គេចង់ទិញយកទៅលេងហ្គេមហើយក៏ត្រូវតម្លៃណាក្រុម100លេងបានឯកាមេរ៉ាលេខ14ហើយថ្មថ្មមកឯកាន់ឯថ្មហើយកាមេរ៉ា scan បានទៀតហើយសាកថ្មថៃស៊ីខាងក្រោយមាន wireless charge ទៀតហើយមិនអញ្ចឹងឯខាងមុខមកកប់សេរីទៀតកាំខាងមុខអេក្រង់បាទកប់គៀនស្ដើងស្អាតហើយលេងកាមេរ៉ាមុខមាន2ទៀតបាទកាមេរ៉ាមុខ2ហើយអេក្រង់វាបាទនិយាយរួមមិនដឹង color ហ្មងច្បាស់ហ្មងហើយចំពោះកាមេរ៉ាខាងក្រោយវិញកប់សេរីវាអាចថតបាទស្អីគេទេខ្ញុំមិនសូវចេះតែគាត់ដឹងថាអ្នកថតរូបមិនដឹងអា G6 ហ្នឹងវាមានតារៈសំខាន់ប៉ុណ្ណាគាត់ថាតម្លៃប៉ុណ្ណឹងហើយយកលេងហ្គេមបានទៀតមិនបាច់ទេប្រើខូចចោលគាត់ហ៊ានទិញយក XS Max យកទៅប្រើក្តៅឆាប់ខូចទូរស័ព្ទអញ្ចឹងគាត់ថាទិញ G6 មួយសម្រាប់លេងហ្គេម XS Max គាត់លើកអាឡូអាឡូឯងបាទអញ្ចឹងគាត់ទិញ G6 ហ្នឹងគឺយកទៅធ្វើអីយកទៅលេងហ្គេមនឹងថតរូបឲ្យ 64G បងអើយថត2ឆ្នាំទៀតក៏មិនទាន់អស់ G ថតដែរបាទជួនកាលទៅទិញ Samsung 130អីវិញឲ្យលេងថតថតបានមួយអាទិត្យពីរអាទិត្យ full 6-10G ក៏ដាក់ហ្គេមច្រើនដល់ពេលអានេះ64ហើយ RAM 4ហើយមិនបងក៏មិនទិញទៅទិញ model ផ្សេងនេះ130នេះបាទឲ្យមើលខ្ញុំមិនដែរឃើញអាណាកប់ដូច model ហ្នឹងបងអើយនិយាយត្រង់មកមិនដែរឃើញហើយ130បងប្អូនគិតមើល RAM 4 memory 64បោះចូលទឹកក៏មិនជ្រាបscan កាយៅដៃកាមេរ៉ាក្រោយ wide angle lens ណាស្អីណាណៃហើយមានផ្លាស់ទៀតហើយ wireless charge គូសាក់ Type C
ឧបលើវិញមិននិយាយពីស្ដាប់ជំនៀងអើយបើរស់ម៉ែរស់ហើយនិយាយទៅថាអត់ទាស់ហ្មងខ្ញុំមិនដែលឃើញទូរស័ព្ទណាអញ្ចឹងបងប្អូនមើលអញ្ចឹងទិញទៅ130 140តាន់ស្តុកនៅមានម៉ាញ់តិចមានតែ200គ្រឿងទេបាទអញ្ចឹងរុះរាន់ឡើងចំនួន50អ្នកដំបូងបាទគឺថែមជូនថែមរហូតដល់ចូលឆ្នាំចិនបាទចូលឆ្នាំចិនគឺមានថែមរហូតឲ្យតែមរជីសិចនៅម៉ាញ់តិចហើយធានាថាបាទធានាថាអញ្ចឹងបងប្អូនរើទៅវាមិនដែលមិនបានមកគ្រឿងទេគឺស្អាតត្មងអត់មានស្ទើបន្តិចទេបងប្អូនបាទហើយចំពោះតម្លៃវិញ130ហើយលេងថែមសិន10មុខអីវិញគិតមើល130 140អញ្ចឹងបងប្អូនយកទៅលក់បន្តនេះក៏នៅមានចំណាញ់ដែរមើលអាចអញ្ជើញមកតាក់តងផ្ទាល់បានចំពោះតម្លៃបាទធានាថាបានញ៉ាំបាទធានាថាបានចំណាញ់ហើយម៉ូដែលនេះខ្ញុំធានាជូនថា fast charge តែម្ដងបាទសាក់តើ1ម៉ោងកន្លះអីគឺពេញថ្មប្រើបានបើសិនជាខតិចតួចបាទលេងតិចតួចអីគឺធានាថាប្រហែលជាបានមួយថ្ងៃបាទតែបើសិនជាលេងហ្គេមប្រហែលជាអាចຕົង2ទៅ3ម៉ោងបាទអញ្ចឹងសាក់ថែមអញ្ចឹងបើទិញហើយមាញ់តិចថែម power bank មួយទៀតបងប្អូនមិនបាច់បារម្ភទេបាទលេងហ្គេមមកព្រឹកតងងាយទៀតក៏មិនទាន់អស់ថ្មដែរព្រោះមាន power bank ថែមមួយទៀតហើយក៏មានកាដូថែមជូនជាពិសេសគឺមាន screen បិទការពារប្រតិកម្មឲ្យបែកបាទមានស្រោមការពារកុំឲ្យកប៉ិតមាន memory ចាក់ SIM ដើម្បីកុំឲ្យបងប្អូនពិបាកដូរ SIM បាទនឹងមានដង selfie សម្រាប់បងប្អូនណាក៏ចង់ថតចិត្តថតឆ្ងាយបាទអញ្ចឹងមិនបាច់បារម្ភថារឿង model នឹងយកទៅប្រើមិនកើតខ្ញុំធានាថាកប់សេរីបងមក130 140 50នាក់ដំបងថែមជូនមកចប់បាទអញ្ចឹងធានាជូនមួយខែលើសមួយខែធានាទៀតបាទអញ្ចឹងសម្រាប់បងប្អូនណាបាទមាន promotion តែជីសិចនឹងទេក្នុងឱកាសចូលឆ្នាំចិនបាទធ្វើម៉េចលក់ឲ្យអស់ចូលឆ្នាំចិនអញ្ចឹងបងប្អូនកុំភ្លេចជួយជៀវនឹងមានតម្លៃពិសេសជូនជាពិសេសគឺមានថែមទាំងអស់តែម្ដងហើយចំពោះការធានាវិញលើសមួយខែធានាទៀតឲ្យទៅនៅ IMI ហ្នឹងនៅម៉ាស៊ីនហ្នឹងកុំឲ្យដាច់តាមធានារហូតចាអញ្ចឹងបើសិនជាបងប្អូនបានអញ្ជើញជៀវកុំភ្លេចបាទកន្លែងម៉ាញេទិកផ្ដល់នៅតម្លៃគុណភាពនិយាយខ្ញុំនិយាយត្រង់ខ្ញុំមិនដែលឃើញម៉ាទូរស័ព្ទណាកប់សេរីដូចអញ្ចឹងខ្ញុំនិយាយត្រង់ហ្មងណាហើយលេងមកស្អាតអញ្ចឹងហ្មងហើយ130 140បងប្អូនទៅគិតអីច្រើនបាទខ្ញុំជឿថាមិនបាច់ចាំបាច់គិតច្រើនហើយជាពិសេសបងប្អូនណាបងប្អូនបាទបើបងប្អូនគាត់រត់ pass up ឬក៏បងប្អូនណាគាត់ត្រូវការអ៊ីនធឺណិតអានេះ LTE បាទ 4G ធានាថាកប់សេរីបាទអរគុណច្រើនអញ្ចឹងបើសិនជាបងប្អូនមានចម្ងល់អីខ្ញុំទិញអត់បានថែមសោះប្រអើយតើមានប្រម៉ូសិនមាញ់ហ្នឹងបាទតើមានប្រម៉ូសិនមកមាញ់ទេមានបាទ200គ្រឿងអញ្ចឹងសូមបងប្អូនមកជួយគ្រប់គ្រងពេកមាញ់តិច smartphone ផងអញ្ចឹងចំពោះពណ៌វិញបច្ចៈជូនបាទមានពណ៌ទឹកសមុទ្រច្រើនពណ៌ខ្មៅនិងពណ៌សក្រៅវិញហ្នឹងពណ៌អត់សូវមានទេបាទអញ្ចឹងបើសិនជាបងប្អូនជួយគ្រប់គ្រងបាទ 64G RAM 4 កាមេរ៉ាខាងក្រោយ2កាមេរ៉ាខាងមុខ2បាទមានបាទគេហៅថាជំរាបទឹកនិង wireless charge ធានាជូនបងប្អូនបាទរយៈពេល1ខែមានបញ្ហាលើសមួយខែដូរជូនទៀតបាទដូរជូនទៀតពីព្រោះ model នេះគឺមានច្រើនកັບសាច់អញ្ចឹងអត់ខ្លាចដូរជូនទេបាទអញ្ចឹងអរគុណច្រើនបាទថ្ងៃនេះបាញ់និយាយ smartphone សូមថ្លែងអំណរគុណបាទពីសំណាក់អតិថិជនទាំងអស់បាទតែងតែគាំទ្រខ្ញុំបាទកន្លងមកនិងកំពុងតែគាំទ្រ
ជាពិសេសបងប្អូនដែលជួយ share ហើយ tag friend បាន10នាក់នឹងមាន promotion ថែមជូនបានអញ្ចឹងបងប្អូនចូលវីដេអូនេះហើយ share ហើយ tag បាន10នាក់នឹងមានថែមជូនកប់សេរីតែម្ដងកប់សម្រាប់បងប្អូនយកទៅលក់បន្តក៏មានតម្លៃពិសេសដែរជួយតអ្នកតំណងមកហាយលេខខ្ញុំបាទបាទអញ្ចឹងមកនិតិស្មាតហ្វូនមកផ្ញើតាមខេត្តបាន25ខេត្តក្រុងអត់ឲ្យទាស់ត្រង់ណាទេបាន Nova 3E ចិត្តមានហើយបងមានប្រហែលជា100ប្រអប់ទៀតចិត្តមកដល់ហើយអញ្ចឹងបើសិនជាបងចាំទិញក៏មានដែរឥឡូវនៅសល់18ប្រអប់លក់អស់ខ្លះហើយសល់ជាង10ប្រអប់ទេអញ្ចឹងបើបងត្រូវការទិញបាទអាចអញ្ជើញមកមើលមកនិតិបាននៅឆ្ងាយប៉ុណ្ណាក៏ដោយក៏ផ្ញើបានដែរដល់ជើងមេឃក៏ផ្ញើបានដែរបងប្អូនបាទខ្ញុំនៅឆ្ងាយធ្វើម៉េចបងបងឯងខ្លាចតែនៅឋានសួគ៌ទេបើថានៅត្រឹមស្រុកខ្មែរខ្ញុំផ្ញើដល់ណាក៏ខ្ញុំផ្ញើឲ្យបានដែរដាក់តែលេខទូរស័ព្ទមួយមកខាងប្អូនតំណែងអត់លេខទូរស័ព្ទក៏តំណែងតាម Facebook ដែរអញ្ចឹងសូមបងប្អូនបាទនៅខេត្តជួយចូលក្នុង inbox message ដាក់លេខទូរស័ព្ទនៅខេត្តណាបើបងប្អូននៅគេហៅថាបងប្អូននៅភ្នំពេញជួយដាក់លេខទូរស័ព្ទនឹងទីតាំងបាទខ្ញុំបាទនឹងមាន promotion ថែមជូនបាទអញ្ចឹងមកទិញ smartphone សូមថ្លែងអំណរគុណជួបគ្នាបាទនៅវីដេអូคลิปក្រោយបាទយប់នេះនឹងធ្វើ promotion បន្ថែមសម្រាប់អតិថិជនអស់ជួយគ្រប់គ្រងបាទអញ្ចឹងខ្ញុំបាទបាទសូមថ្លែងអំណរគុណសូមជម្រាបលាបោះម្ដងទៀត40ដុល្លារហ្វ្រីមកចប់បង handset ក៏ហ្វ្រីកាសក៏ហ្វ្រីអីក៏ហ្វ្រីមកចប់